ហេតុការចំនួន10អំពីបេសាជញ្ជក់ឈាមដែលគួរឲ្យភ័យរន្ធត់ប្រវត្តិសាស្ត្រនៃភាពភ័យរន្ធត់កំពុងលូនជាមួយស្ថានភាពកម្បាំងគ្រប់ប្រភេទនៅពេលយប់នៅក្នុងសុបិនអាក្រក់របស់យើង1. បុរសចចកប្រហែលជាមនុស្សចចកកាន់តែច្រើនរបស់ហូលមិនគួរឲ្យខ្លាចនោះទេព្រោះវាជាខ្សែភាពយន្តនេះគ្រាន់តែជារឿងធម្មតាប៉ុណ្ណោះប៉ុន្តែវាពិតជាមានមែន 2. វើយ៉ាករោមសត្វរបស់បុរសចចកដើមគឺពិតជារោមច្រើនមែន 3. ស្ដេចបិសាចព្រះនាងលីសាដែលមានកម្ពស់400ហ្វីតដែលបានបំភ័យតូក្យូគឺជានិមិត្តរូបនៃវប្បធម៌ប៉ុបនៅក្នុងប្រទេសជប៉ុននិងជារឿងដំបូងមួយដែលប្រឈមប្រទេសចូលរួមជាមួយវប្បធម៌ជប៉ុន4. គំនិតឈឺចាប់សត្វចម្លែកពីអ៊ីលៀនតំណាងឲ្យភាពភ័យខ្លាចជាក់ស្ដែងមួយចំនួនសម្រាប់នាំយកភាពភ័យខ្លាចទាំងនោះទៅជាការពិតក្នុងសុបិនអាក្រក់របស់យើងគ្រប់គ្នា 5. គ្មានការការពារលោក Jason ជាឃាតករ Stalking Unkillable 6. វិបត្តិអត្តសញ្ញាណរូបរាងនេះជាអ្វីដែល Myers ត្រូវបានសម្ដៅលើអត្ថបទដើមផងដែរពាក្យនេះបានមកពីរដ្ឋមន្ត្រីរបស់ម៉ាដែលជាអិសរាជជនដ៏ល្បីល្បាញឈ្មោះម្នាក់មកពីសាក្រមអាឡៃបានប្រើពាក្យនេះដើម្បីពណ៌នាអំពីវិញ្ញាណដែលបង្កអន្តរាយ 7. ដីអាមេរិកគួរឲ្យខ្លាចមើលទៅមិនគួរឲ្យខ្លាចទេនៅពេលដែលអ្នកពិចារណាអំពី Letterface ដែលជាមូលដ្ឋានបិសាចជីវិតពិតឃាតករ Serial Agent 8. ក្តីសុបិនរីករាយនេះជារឿងរ៉ាវព័ត៌មានអំពីក្រុមជនភៀសខ្លួនមួយក្រុមទៅកាន់សហរដ្ឋអាមេរិកដែលសុបិនអាក្រក់បានស្លាប់នៅក្នុងដំណេករបស់ពួកគេរួចទៅហើយ 9. នៅក្នុងថ្លុកឈាមការបង្កើតប្រឡោមលោក Halloween បង្ហាញថាជីតារបស់ចាស់របស់ Michael បានសម្លាប់គូស្នេហ៍នៅថ្ងៃបុណ្យ Halloween 10. បងវាយពេលវេលាក្នុងគោលបំណងដើម្បីធ្វើឲ្យមានការបងវាយតំបន់សាមារ៉ាការដើរថយក្រោយហើយត្រឡប់មកវិញឲ្យមានលក្ខណៈសភាពដូចដើម